យៈធំដេញយៈតូចយៈតូចដេញយៈធំយៈធំដេញយៈតូចយៈតូចដេញយៈធំយៈធំក្តៅតិចតិចយៈតូចក្តៅខ្លាំងខ្លាំងមីអត្តារីមានចាប់ពីខ្នាតយៈតូចដេញទៅដល់ខ្នាតយៈធំយៈតូចបកយៈធំយៈធំបកយៈយៈធំកំឡុងខ្លាំងអត្តារី